ដល់ជាស្មោះគាត់បានធ្វើកិច្ចការទាំងអស់ដោយសេចក្តីស្រឡាញ់ហើយយើងសូមអធិដ្ឋានឲ្យពីពលរដ្ឋថ្ងៃនេះដើម្បីរីកផុតពីជំងឺហើយយើងសូមអធិដ្ឋានសម្រាប់បងប្អូនឯទៀតហើយសូមព្រះជាម្ចាស់ប្រទានពរបងប្អូនជាទីស្រឡាញ់ចូលយើងទទួលស្គាល់អំពើបារម្ភរបស់ខ្លួនដើម្បីថ្វាយអភិពជាដល់សំរង ចំពោះព្រះដ៏មានឫទ្ធានុភាពសពប្រការហើយចំពោះអបងប្អូនផងថាខ្ញុំបានប្រព្រឹត្តអំពើបាបច្រើនដោយកែវាចាចិត្តនឹងដល់ខាងបំពេញកិច្ចការរបស់ខ្ញុំទូខ្ញុំអើយទូខ្ញុំអើយទូខ្ញុំអើយធន់ណាស់ហេតុនេះសូមព្រះញាតិព្រះម្ចាស់ឬនីម៉ារីអរទូទួលនឹងសន្តបុគ្គលទាំងឡាយ ព្រមទាំងអស់បងប្អូនសូមជួយអពរព្រះជាម្ចាស់ឲ្យខ្ញុំផងសូមព្រះរមីរិទ្ធនុភាពសពប្រការទ្រង់ព្រះមេត្តាលែងលែងទោសឲ្យយើងខ្ញុំរួចពីបាបព្រមទាំងព្រះធានជីវអកាជរិយឲ្យយើងខ្ញុំអាមែនអូព្រះអម្ចាស់សូមអនុត្តាសូម Christus, so manatasu. Oh, Christus, so anan asu. Oh,
ព្រះអង្គសូមប្រហរតីបាទទ្វាព្រះវិញរបស់ព្រះអង្គឲ្យអនីយបន្ទាខ្លួននៅអ្នកទូតតែព្រះអង្គក៏ណែនាំយើងខ្ញុំឲ្យប្រព្រឹត្តតាមរបៀបនៅរបស់សន្តិត្រីសាដែលយុជាទូតាចំពោះកិច្ចការដ៏ទូតតែប្រចាំថ្ងៃដែរ សូមព្រះអង្គបង្ហាញឲ្យយើងខ្ញុំឃើញសេរីរុងរឿងរបស់ព្រះអង្គតាមរយៈពីទូអង្គរបស់នាមផងយើងខ្ញុំសូមអង្គព្រះអង្គដល់រុងជាមួយព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រព្រះអង្គនិងជាអង្គជាយើងខ្ញុំតែត្រមៀងព្រះជង្គុណានេះសរីរុងជាមួយព្រះអង្គនៅព្រះវិញ្ញាណដ៏វិសុទ្ធអកលជាវិញ្ញាណទូរីទៅអាមែន ខ្ញុំខ្លាចព្រះគម្ពីរព្យាករណ៍អេសាយអនេដាស់កលៃក្រុមយេរូសាឡឹមអើយចូលសប្បាយរួមជាមួយក្រុមនេះចុះចូលត្រេកអររីករាយយ៉ាងខ្លាំងអនេដែលកាន់ទុកអាណិតក្រុមយេរូសាឡឹមអើយចូលសប្បាយរីករាយរួមជាមួយក្រុមនេះដែរអ្នករាល់គ្នានឹងបានពោពេញទៅដោយសេចក្តីសប្បាយព្រោះក្រុមនេះ លួងលោមអ្នករាល់គ្នាដោយមតាយថ្នាក់ថ្នមបំបើកូនដែរអ្នករាល់គ្នានឹងបានគង់ការលួងលួងរួមជាមួយក្រុមនេះព្រះជាម្ចាស់មានព្រះបន្ទូលថាយើងនឹងឲ្យសេចក្តីសុខសាន្តហូរមកក្នុងក្រុមនេះដោយទឹកទន្លេយើងនឹងបង្ហូរធនធានដល់លួងលួងរបស់ប្រជាជាតិនានាចូលមកក្នុងក្រុមនេះដោយទឹកហូរព្រះមាត់ប្រាំ យើងនឹងថ្នាក់ថ្នមអ្នករាល់គ្នាដោយម្ដាយបំបើកូនបីវានឹងថ្នាក់ថ្នមវានៅលើផ្លូវម្ដាយលួងលោមកូនយ៉ាងណាយើងនឹងលួងលោមអ្នករាល់គ្នាយ៉ាងនោះដែរអ្នករាល់គ្នានឹងលក់នៅក្នុងក្រុងយេរូសាឡឹមដល់ឡើងមានទុកព្រួយទៀតកាលណាអ្នករាល់គ្នាឃើញក្រុងយេរូសាឡឹមបានសុខសាន្តដូច្នេះ អ្នករាល់គ្នានឹងមានចិត្តសប្បាយរីករាយហើយអ្នករាល់គ្នានឹងមានកម្លាំងឡើងវិញដោយស្មើលាស់ស្រោបបំពរនេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់សូមអរព្រះគុណព្រះជាម្ចាស់បបិនព្រះម្ចាស់ទូបង្គំជាមនុស្សដែលមិនអំនួយ Hallelujah.
Sống bè ông cha cũng đầy chi mê bóng bồn Hai bông nai chi môi vị nhiên ngọc hồng Sống thay bè con Đi đô năng ồ tâm sân tâm mạng thay Sống lạc đồng ca sẽ gây rung rương lọc bó bè ông mặt cha Bè nụ Sở viên nói khi nhìn chú một quả bà yêu sư hai tu thang Ta nia nam yên thân nà thông chuyên kê khnông bà rì nê sàm bò rơ sọc Bà ông hào khu mênh tu tu mê nè Ông một chú nơi cân đà cho nó bà kê phù sở viên Rùi mềm bà bòn thu thang Khi ông xôn bà ao nê roan khi nhìn đơn chú bà thang Bà nè rõng khỉa mừng đô chè cù nợt ao bàn đô khu mình tu tu tê. Nè rõng khỉa mừng ai chú tâu khu nông prè rì. Nè xa thăm bò rù sô bàn lai. Nè nà đạc khu ơn đô khu mình tu nì. Nè nuh miên thân nà thông chân kê khu nông prè rì nè xa thăm bò rù sôc. Nên là tôi tu khu mình tu nà mà nè, đủ khu mình đi, khu nông niềm khi ông, hồ tu chì bàn tôi tu khi ông tài. Nì chì bà bàn tu đâu nà lọ, rô bò bà ông cha. Sông ca sở xa bà ông cha Yêu-xu kri. Bà bàn bò chết xì tì xô lên. Nâng nông bông rung lơ sàn tay trí xa. Đại dương bàn sẵn đạp bè bông tu ông bì khâm mênh tu đại bà Yêu-xu. Áo yên riêng tăng thư đâu khâm mênh tu. Đừng bày chú rung chung về bà ông nâng sàn bò rung sọc bàn. Hai ế mà nâu yên chá hai nâu tay trâu. Thư đô khu mênh tu. Bà yên sống kê khơ nơi ạ ta chỉ rơ khu mênh. Bê ạ bông bà đai ngoài bù kê. Bù kê dùng tay mà phlet khó mò. Bù kê phlet bà thiên ô. Bù kê ạ miên túc nơi khu nôn chếp bù kê. Đâm bài sống sật chế nia tòa tay thì cứ khu mênh. Miên chế sô phiếp. Sru lên lên tốt ở nhà đất tế. Sẵn tay trí xa qua rù nơi đô chì khu mây ngùi đài miền chiếc bó rì xót sô phía rì xa. Kru kê ká đài sẵn tay bàn thư nơi bì qua rù nơi. Qua thư đòi sẽ gây sổ lan tiểu. Bì mà chua Đại thị liệt nơi khóa học chừng. Qua rư mà chú ni. Qua ạ thị thân thà khiom sông rư mà chú ni. Đòi ổ tư đó vì nhìn là kháng mà nè. Tư tu ca sông khu. Nếu chú nè sân tây trí xa qua rô khưng. Lâu đó tu tay mùi đại dân. Mà nâu dân mà chạc rôm. Nơi khu nông chí vay dân cử. Yên cơ tha, cả ạ thị thang đi Còn tay chua vì hi bằng ạ thị thang Ở tê cứ sân tay trí xa Bạn này nón ở dân rộ khơn lâu mùi Cụ kê ca đại dân thơ Bên nụ dân thoai tâu bà chìm cha Đủ chì dân cơ bông ạ thị thang tâu bà chìm cha đây Chân cứ kê ca đại dân thơ bà chạm thang ai Đại dân trâu Thư đó chế sô bò rô, chế bò rì sốt hay thoai tù bà chìm cha. Yên thư đòi sư gây sô lăng, đủ chí sân tây trí xa, tài nài nò áo dương, đà tàn bà ông, tàn rù bìa thơm mênh, tàn bà lâu đô tù tay. Đủ chí nè sông bò ông, yên sông ông vô bà ông, áo dương miên chế sô. Sô bò rô, chê sô phì rì xa, miền kê tê sô lan đô sân tê tê rì xa, đâm bê bông ra, bê xa gông bông ra bông bông,
រំបងប្រាក្រុមគ្រួសារសូមព្រះជាម្ចាស់ប្រទានពរអាមែនសូមអរសក្ការៈបូជារបស់ខ្ញុំរបស់បងប្អូនបង្គោលព្រះរាជាព្រះជាម្ចាស់ជាព្រះបិតាដ៏មានឫទ្ធិនុភាពសពប្រការសូមព្រះជាម្ចាស់ទទួលសក្ការៈបូជាពីដៃរបស់លោកទូជាការលើកតម្កើងសិរីរុងរឿងព្រះនាមព្រះអង្គនិងជាប្រយោជន៍ដល់យើងខ្ញុំព្រមទាំងព្រះសហគមន៍ទាំងមូលរបស់ព្រះអង្គផងអរព្រះអង្គជាដ៏មានឫទ្ធិនុភាពសពប្រការយើងចង់សូមប្រកាសពីស្នាព្រះហួរដ៏អស្ចារ្យដែលព្រះអង្គបានបង្ហាញតាមរយៈករុណារបស់សន្តិទេរេសាព្រះអង្គគួរព្រះរតីនឹងគុណធម៌របស់សន្តិទេរេសាយ៉ាងណាសូមព្រះអង្គទូលមើលកិច្ចការបម្រើរបស់យើងខ្ញុំដោយអនុគ្រោះយ៉ាងដូចដែរយើងខ្ញុំសូមអរគុណព្រះអង្គដែលរួចជាមេព្រះយេស៊ូវជាព្រះគ្រីស្ទនិងជាអង្គចៃយើងខ្ញុំអាមែនសូមព្រះអង្គចៃគង់នៅជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមលើកជាថ្វាយព្រះអង្គយើងលើកជាថ្វាយព្រះអង្គហើយសូមអរព្រះគុណព្រះជាអង្គចៃដែលយើងខ្ញុំបច្ចេកាគុណហាប់ក្បៃផងបបាព្រះបិតាដ៏វិសុទ្ធជាព្រះអង្គជាដ៏គង់គូរហើយមានព្រះជន្មឱកាសជានេះបច្ចេកាគុណហើយប្រពៃពរបច្ចេត្រត្រើនៃជាការសង្គមមែនតែយើងខ្ញុំសូមអរព្រះគុណព្រះអង្គគ្រប់ពេលវេលានៃគ្រូទៅទីយើងខ្ញុំសូមលើកតម្កើងឧបការគុណដ៏លើលោះរបស់ព្រះបិតាដែលណៃនួនអសន្តពកូទាំងឡាយថ្វាយខ្លួនទៅព្រះគ្រីស្ទដើម្បីបំរើព្រះរីនៃស្ថានបរិសុទ្ធដល់ឧបការកូននេះព្រះអង្គបានប្រោសឲ្យមនុស្សត្រឡប់ទៅរូបភាពដ៏ពិសោធន៍ដល់ដំបងវិញដល់ព្រះអង្គប្រោសឲ្យពួកគេមានពិសោធន៍នៅលើផែនដីនេះអំពីព្រះអង្គនៅទីនេះនៅលោកខាងមុខតាមព្រះបន្ទូលសន្យារបស់ព្រះអង្គអាស្រ័យហើយនេះហើយបានជាយើងខ្ញុំសូមចូលរួមជាមួយអតីតបុទូនៅសន្តបកូទាំងឡាយសូមកោតសរសើរព្រះអង្គដល់ជារៀងអជប់ជួរថាព្រះដ៏វិសុទ្ធព្រះដ៏វិសុទ្ធព្រះដ៏វិសុទ្ធព្រះអង្គជាព្រះអង្គម្ចាស់នៃពិភពទាំងមូលមេឃនិងដីពោពេញដោយសេចក្តីរុងរឿងរបស់ព្រះអង្គជាយោព្រះអង្គឯស្ថានដ៏គង់គួរបំផុតសូមលើកតម្កើងព្រះអង្គដែលយាងមកក្នុងព្រះនាមព្រះអង្គម្ចាស់ជាយោព្រះអង្គឯស្ថានដ៏គង់គួរបំផុតអរព្រះជាម្ចាស់អើព្រះអង្គពិតជាព្រះដ៏វិសុទ្ធនៃជាប្រពន្ធនៃភីដ៏វិសុទ្ធគ្រប់យ៉ាងយើងខ្ញុំសូមទូលអង្វរព្រះអង្គសូមប្រោសព្រះវិញ្ញាណរបស់ព្រះអង្គទៅតែសង្សាម
មកយ៉ាងតវាយធានីអបានពិសុទ្ធគឺសូមអតវាយនេះបានទៅជាព្រះកាយនិងព្រះលិខិតព្រះអម្ចាស់យេស៊ូវគ្រីស្ទសម្រាប់យើងខ្ញុំនៅគ្រីដែរព្រះយេស៊ូវគ្រីស្ទសពព្រះហឫទ័យអង្គីវងជុំព្រះអង្គទៅសតុលំបាប្រោយនៅបាមកានអូព្រះគុំព្រះវិតាហើយកែប្រទានអក្រងសវិធានមានប្រវត្តិថាសូនារងគ្នាយោពិសាចោនិជារូបកាយរបស់ខ្ញុំដែលត្រូវបូជាសម្រាប់នារងគ្នានៅពេលចុងក្រោយនេះពិធីជប់លៀងព្រះអង្គធ្វើតាមរបៀបដដែលព្រះអង្គលើកពេញឡើងអូព្រះគុំព្រះវិតាហើយប្រទានអក្រមសវិធានមានប្រវន្ទូថាសូមនិរន្តរ៍គ្នាយកពេលនេះហើយពិសាចុះនិជាលោហិតរបស់ខ្ញុំដែលចង់សម្ពោធមេត្រីថ្មីនឹងកង្វងអកាជានេះហើយដែលត្រូវបង្ហូរដើម្បីលលែងទោសនិរន្តរ៍គ្នានៅមនុស្សច្រើនអគ្គិរនីអរុយពិបាកសូមនិរន្តរ៍គ្នាធ្វើដូច្នេះដើម្បីនៅរលត់ដល់ខ្ញុំនេះជាកំរងកដូចានៃជំនឿអូព្រះអម្ចាស់អើយយើងខ្ញុំជឿថាព្រះអង្គស្ដាយទីវង្គត់នឹងមានព្រះជួយលួងឡើងវិញហើយយើងខ្ញុំសូមប្រកាសរហូតដល់ពេលព្រះអង្គយាងមកបបាព្រះអង្គជាក្នុងពេលដែលយើងខ្ញុំនៅក្រលាតុលព្រះបុត្រាសន្តិវង្គត់នៅមានព្រះជុំរឡាំវិញយើងខ្ញុំសន្ធ័យព្រះកាយដែលផ្ដោជីវិតនិងព្រះលះដែលផ្ដោការសង្គ្រោះព្រមទាំងអរព្រះគុណព្រះអង្គតបត្រង់សពព្រះហឫទ័យអង្គយើងខ្ញុំសូមនៅស្ថានជពព្រះភារនិងបម្រើព្រះអង្គយើងខ្ញុំសូមលើកទូកាយទូអង្គវសូមព្រះអង្គប្រពតិព្រះវិញ្ញាណបិសុប្រមោបដងយើងខ្ញុំតែជួរងក្នុងព្រះកាយនិងព្រះលះដ៏របស់ព្រះគ្រីស្ទអង្គទូជាទ្រង់តែមួយផងបបាព្រះអង្គចាសូមព្រះអង្គណតោព្រះសង្ឃុំដែលមាននៅសពអលើក្នុងពិភពលោកទាំងមូលសូមព្រះអង្គព្រះសង្ឃុំបានគ្រូលេខណាក្នុងសេចក្តីសូឡែនរួចជាមួយសម្តេចបាពីខ្ញុំ Francisco លោក Olivier ជាពិបាព្រះសង្ឃុំយើងខ្ញុំនៅអូឡូនីយ៉ាដែលមានបន្ទូទៅនៅអំប្រជារីព្រះអង្គសូមព្រះអង្គនៅតោអបងពងយខ្ញុំតែសម្រាលូតមានជាសង្ឃឹមនៅរូឡាំវិញព្រមទាំងពកូទាអស់តែបានលីចលូនីក្នុងធម្មតាករណារបស់ព្រះអង្គសូមព្រះអង្គប្រពតិនៅពកូទាំងនោះបានជួក្នុងពលនៃព្រះភាព្រះអង្គសូមព្រះអង្គអនត្តសូយខ្ញុំទាំងអស់គ្នាបានទទួលជីវអកាជិនីរួមជាមួយព្រះនាងព្រំចារិនីម៉ារីដែលពុពេញដល់សុភមិគូជាព្រះមេតារបស់ព្រះជាម្ចាស់រួមជាមួយសន្តយូសេបជាស្វាមីព្រះនាងជាមួយអគ្រីស្ទូនិងអសន្តពគូនៅគ្រុសុម័យដែលគួរព្រះហតីព្រះអង្គយាខ្ញុំទាំងអស់គ្នាសូមកោសសារនៅលើដងកានសេរុងរឿរបស់ព្រះអង្គដល់រួមជាមួយព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រព្រះអង្គអព្រះជាម្ចាស់ជាព្រះបិតាដ៏មានឫទ្ធានុភាពសពរកាគឺដល់ព្រះគ្រីស្ទជាមួយព្រះគ្រីស្ទនៅក្នុងអង្គព្រះគ្រីស្ទរួមជាមួយព្រះវិញ្ញាណដ៏ពិសពផងបានជាយើងខ្ញុំសូមលើកដំកើងសេរីរុងរឿងរបស់ព្រះអង្គអកលជាវិញតរៀងទៅអាមែនតាមដបមីរបស់ព្រះយេស៊ូវជាព្រះសង្ឃគ្រូនៅតាមការប្រិបត្តិរបស់ព្រះអង្គយើងខ្ញុំហ៊ានទូថាអូព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់ស
Xôm ai bà hà đà tây rồi bọc bà ông Bao xong rạc nơ lơ phát đầy Đôi nơ sát bôi rồi mà sọc đài Xôm bà tiên à hà Đại dương khuyông trơ ca nơ thức ngay ni Xôm ọt tô ai dương khuyông Đôi dương khuyông ọt tô ai ọt nè Đại bọc gặp rơ khó nơ dương khuyông Xôm cô bật đại ai dương khuyông Tranh ca là ôm lại Đại xôm gồm gọi dương khuyông Ai rút bên mi cùng này អព្រះជាម្ចាស់សូមប្រោយយើងខ្ញុំឲ្យរួចពីសេចក្តីអាក្រក់គ្រប់យ៉ាងសូមឲ្យយើងខ្ញុំបានប្រកបដោយសេចក្តីសុខសាន្តដើម្បីរស់នៅសុខថ្ងៃដល់សត្វធម្មតាគ្រូនារបស់ព្រះអង្គសូមឲ្យយើងខ្ញុំរួចពីបាបជានិរន្តរ៍ពីទូលំបាកទាំងឡាយយើងខ្ញុំទៅទៅនៅចាំសុភមង្គលតាមសេចក្តីសង្ឃឹមរបស់យើងខ្ញុំគឺជាថ្ងៃដែលព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះទ្រង់យាងមក ព្រះអង្គគ្រងរាជទ្រង់មានរិទ្ធានុភាពនិងសិរីរុងរឿងអង្គការជាអង្វែងតរៀងទៅអព្រះអង្គជាយេស៊ូវគ្រីស្ទព្រះអម្មានព្រះបន្ទូលទៅកាន់ក្រុមគ្រីស្ទថាខ្ញុំទុកសិរីសុសានអនិរ័យគ្នាខ្ញុំបដិសិរីសុសានរបស់ខ្ញុំអនិរ័យគ្នាសូមព្រះអង្គគង់ប្រកាន់ទោសរបស់យើងខ្ញុំឡើយតែសូមទ្រង់ជួយនៅជំនឿរបស់ព្រះសាគមព្រះអង្គវិញសូមព្រះអង្គសពព្រះហឫទ័យប្រទានអព្រះសាគម បានប្រកបដោយសេចក្តីសុសានៅបានមកដល់គ្នាជាទីលំតែមួយព្រមមានព្រះជង្គក៏នៅនៅសរីឱកាសជាវេនតរៀនទៅអាមេនសូមអរសេចក្តីសុសានរបស់ព្រះជាម្ចាស់ក៏នៅជាមួយបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមបងប្អូនជួយសេចក្តីសុសានចំពោះគ្នាទៅវិញទៅមកសេចក្តីសុសាន អរគុណជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមអនន្តអាសូរយើងខ្ញុំអរគុណជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមអនន្តអាសូរយើងខ្ញុំអរគុណជាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមប្រទានសេចក្តីសុខសាន្តឲ្យយើងខ្ញុំ នេះជាគំជានរបស់ព្រះជាម្ចាស់នេះជាព្រះអង្គដែលតបបាននៃពិភពលោកមានណាដែលព្រះជាម្ចាស់បានត្រាស់ហោអមរជរងក្នុងពិធីជប់លៀងរបស់គង់ជាមានឧបជាមានសុភមង្គលហើយអូព្រះអង្គម្ចាស់អើយខ្ញុំមិនសមនឹងទទួលព្រះអង្គក្នុងផ្ទះខ្ញុំទេតែសូមព្រះអង្គមានព្រះបន្ទូលតែមួយព្រះអង្គស្មោះនោះប្រលឹងខ្ញុំនៅជាសះស្បើយ
សូមបងប្អូនតាំងចិត្តអធិដ្ឋានអរព្រះអង្គចៅសូមព្រះអង្គប្រោសអរព្រះកាយព្រះគ្រីស្ទដែលយើងខ្ញុំទទួលបានទៅជាកម្លាំងនៃសេចក្តីស្រឡាញ់ដែលជាជួរក្នុងឌួងចិត្តយើងខ្ញុំគឺកម្លាំងនៃសេចក្តីស្រឡាញ់នេះហើយតែប្រោសអរសន្តិត្រីសាថ្វាយខ្លួនទាំងស្រងទៅព្រះអង្គព្រមទាំងចង់អោមនុស្សទាំងអស់បានទទួលព្រះហឫទ័យមេត្តាករុណារបស់ព្រះអង្គយើងខ្ញុំសូមអរគុណព្រះអង្គដែលរួចជាមីព្រះយេស៊ូវជាព្រះគ្រីស្ទនិងជាអង្គចាស់យើងខ្ញុំអាមែនសូមព្រះអង្គចាស់គង់នៅជាមីបងប្អូនហើយគង់នៅជាមួយវិញ្ញាណរបស់លោកផងសូមព្រះរមៀរឫទ្ធនុភិសោប្រកាសប្រទានព្រះពរដល់អស់បងប្អូនគឺព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធអាមែនសូមអរបងប្អូនអញ្ជើញអរបានសុខសាន្តសូមអរព្រះគុណព្រះជាម្ចាស់Go so so Maria Nhưng khi ông kêu ông vô Vô nông ơn cài Kêu thoại bồn cung Bình bồn rung rương Vô xa thầy thờ Này biển ni Maria Go so so